សូមគោរពអញ្ជើញសាធុសប្បុរសអនុមោទនាស្ដាប់ការអានរឿងខ្លីដែលមានចំណងជើងថាត្រូវសង្គ្រោះកូនដោយសង្កហធម៌5នៅក្នុងប្រពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធទ្រង់ជាព្រះសាស្តាក្នុងលោកទ្រង់ចង្អុលបង្ហាញនៃធម៌សង្គ្រោះ5យ៉ាងដែលឪពុកម្ដាយត្រូវមានចំពោះកូនគឺ1បាបានិវេរន្តិហាមឃាត់កូនចាក់អំពើអាក្រក់2កល្យាណេនិវេសិន្តិឲ្យកូនតម្កល់នៅក្នុងតែអំពើល្អ3សប្បង្គសិក្ខាបេន្តិឲ្យកូនរៀនសូត្រសិលសាស្ត្រ4បដិរូបេទិរេណៈសញ្ញោចេន្តិដណ្ដឹងភរិយាស្វាមីឲ្យសំគួរដល់កូន5សមយេទិយាចាងនយាតេន្តិចែកទ្រព្យឲ្យកូនក្នុងសម័យដ៏គួរព្រះបរមសម្មាសម្ពុទ្ធទ្រង់បានបង្ហាញអំពីគុណធម៌របស់ឪពុកម្ដាយចំពោះកូនគឺត្រូវហាមឃាត់មិនឲ្យកូនធ្វើអំពើបាបគ្រប់យ៉ាងមិនថាសម្លាប់សត្វលួចទ្រព្យគេប្រព្រឹត្តខុសក្នុងកាមនៃយាយកុហកផឹកសុរានោះទេទោះបីអំពើបាបដតីក៏ត្រូវហាមឃាត់ផងដែរកាលហាមិនឲ្យធ្វើបាបត្រូវតែចេះជំរុញឲ្យកូនបំពេញកុសលធម៌ទាំងឡាយមានការឲ្យទានរក្សាសីលចម្រើនភាវនាជាដើមដោយឡែកត្រូវផ្ដល់ចំណេះដឹងឲ្យកូនដើម្បីបានជាទីពឹងអាស្រ័យរបស់កូនដល់កូនធំពេញរូបត្រូវចេះស្ដីដណ្ដឹងស្វាមីភរិយាឲ្យបានសមរម្យនិងតាមម្ចាស់ខ្លួនព្រមផងទី5ត្រូវចែកមរតកល្មមសំគួរអាចយកទៅប្រកបមុខរបរចិញ្ចឹមជីវិតបានកាលឪពុកម្ដាយក្នុងលោកបានបំពេញភារកិច្ចទាំង5នេះបានតើបសំជាមេគ្រួសារដ៏ល្អនិងជាឪពុកម្ដាយដ៏ល្អរបស់កូនសូមអញ្ជើញពុទ្ធបរិស័ទទាំងអស់អនុមោទនីសូមគោរពអញ្ជើញសាធុសប្បុរសអនុមោទនាស្ដាប់ការអានរឿងខ្លីដែលមានចំណងជើងថាត្រូវសង្គ្រោះកូនដោយសង្កហធម៌5នៅក្នុងប្រពុទ្ធសាសនាព្រះសម្មាសម្ពុទ្ធទ្រង់ជាព្រះសាស្តាក្នុងលោកទ្រង់ចង្អុលបង្ហាញនៃធម៌សង្គ្រោះ5យ៉ាងដែលឪពុកម្ដាយត្រូវមានចំពោះកូនគឺ1បាបានិវេរន្តិហាមឃាត់កូនចាក់អំពើអាក្រក់2កល្យាណេនិវេសិន្តិឲ្យកូនតម្កល់នៅក្នុងតែអំពើល្អ3សប្បង្គសិក្ខាបេន្តិឲ្យកូនរៀនសូត្រសិលសាស្ត្រ4បដិរូបេទិរេណៈសញ្ញោចេន្តិដណ្ដឹងភរិយាស្វាមីឲ្យសំគួរដល់កូន5សមយេទិយាចាងនយាតេន្តិចែកទ្រព្យឲ្យកូនក្នុងសម័យដ៏គួរព្រះបរមសម្មាសម្ពុទ្ធទ្រង់បានបង្ហាញអំពីគុណធម៌របស់ឪពុកម្ដាយចំពោះកូនគឺត្រូវហាមឃាត់មិនឲ្យកូនធ្វើអំពើបាបគ្រប់យ៉ាងមិនថាសម្លាប់សត្វលួចទ្រព្យគេ
ប្រព្រឹត្តខុសក្នុងកាមនេយាយកុហកផឹកសុរានោះទេទោះបីអំពើបាបដតីក៏ត្រូវហាមឃាត់ផងដែរកាលហាមិនឲ្យធ្វើបាបត្រូវតែចេះជំរុញឲ្យកូនបំពេញកុសលធម៌ទាំងឡាយមានការឲ្យទានរក្សាសីលចម្រើនភាវនាជាដើមដោយឡែកត្រូវផ្ដល់